បាទជំរាបសួរពុកម៉ែបងប្អូនអរគ្នាថ្ងៃនេះខ្ញុំបាទសូមបង្ហាញនៅវីដេអូមួយដែលបង្ហាញអំពីផ្ទះដែលរៀបចំដោយសេចក្តីជាកម្មខ្មែរជូនពុកម៉ែបងប្អូនបានឃើញថាតើផ្ទះដែលជាកម្មខ្មែរបានរៀបចំគឺមានលក្ខណៈសម្បត្តិយ៉ាងដូចម្តេចខ្លះកុំឲ្យពុកម៉ែបងប្អូនមានចំណុចច្រើនតោះយើងមកជួបគ្នាហើយនឹងចូលទៅពិនិត្យទៅទាំងអស់គ្នាបាទ គឺ យើង មក មើល អំពី បន្ទប់ ម៉ាស៊ីន ដែល រៀប ចំ ឡើង ដោយ សុជាតិកម្ម ខ្មែរ នេះ គឺ ជា ប្រអប់ បញ្ជា រន្ទះ បន្ទាប់ មក ទៀត នេះ គឺ ជា ប្រអប់ បញ្ជា សំណើម បាទ នេះ គឺ ជា timer ដើម្បី កំណត់ នាទី ម៉ោង ដែល ឲ្យ តើ សំឡេង បើក បិទ នៅ ពេល ណា អ្វី ផ្សេង ផ្សេង គឺ ប្រើ ប្រព័ន្ធ អូតូ ដែល យើង បាន កំណត់ ម៉ោង ទុក រួច ជា ស្រេច បាទ បន្ទាប់ មក ទៀត គឺ ជា amply បាទ amply សំឡេង hay bản tóm mắt tiết cứ chia độ biệt liệt rối này cả đại dương liệt trầm nước sai phơn nước sai ôi yo sầm lệ như bò ôp con này mùi cứ dương bàn liệt trầm dạng miệt độ biệt liệt rối mình miền phía rồi nhẹ rồi nháy rư mùi cổ smoke smile bà hay rư mùi cọ cọ mờ nụ tì bà bản tóm mắt tiết cứ dương miền popon ăn và tờ bà kêu mùi đại dương hai ta đùng khiu đại chia một nghĩa không ca sầm rạp ຕົບພ្លើងនិងបំលែងພ្លើងដើម្បីកុំឲ្យថារອແປអគិសនីឡើងចុះធ្វើឲ្យខូចឬមួយក៏ប៉ះពាល់ដល់ឧបករណ៍អគិសនីរបស់យើងដែលមានប្រើប្រាស់នៅក្នុងផ្ទះបាទជំហានបន្ទាប់ទៀតគឺខ្ញុំសូមបង្ហាញពីទស្សនៈនៅក្នុងផ្ទះឬមួយក៏យើងអាចនិយាយបានថាគឺផ្នែកខាងសំណង់ម្ដងបាទអញ្ចឹងយើងមកមើលអំពីសំណង់ដែលរៀបចំដោយសុជីវកម្មខ្មែរជាទូទៅគឺយើងតែងតែតម្រូវឲ្យការខំបន្ទប់ បាទហើយការរកការខំបន្ទប់ទាំងអស់គឺយើងប្រើឥដ្ឋហើយបូកសម្រាប់ខណ្ឌបន្ទប់ឯចិញ្ចាំងដែលនៅជុំវិញអាគារមិនថាខាងក្នុងខាងក្រៅគឺយើងសុទ្ធតែមានបូកទាំងអស់បាទហ្នឹងហើយសម្រាប់ប្រព័ន្ធក្តារក្តារដែលយើងរៀបចំដោយសុជីវកម្មខ្មែរគឺកម្រិតពីចន្លោះពីក្តារ1ទៅក្តារ1ដែលទទឹងគឺយើងមានចន្លោះ41សង់ទីម៉ែត្រប្រវែងវិញ គឺយើងខណ្ឌចែកទៅតាមភាពជាក់ស្ដែងនៃបន្ទប់តែយើងតម្រូវឲ្យក្នុងមួយបន្ទប់ហ្នឹងគឺមាន4ប្លោះបាទដោយដែលមានបង្ហាញស្រាប់អេគុយយើងបំពាក់នៅក្នុងមួយបន្ទប់នេះគឺយើងមានបំពាក់អេគុយដូចដែលពុកម៉ែបងប្អូនបានមើលឃើញអញ្ចឹងហើយចំពោះអេគុយដែលយើងប្រើប្រាស់វិញគឺសុទ្ធតែជាអេគុយដែលមានគុណភាពនិងមានតម្លៃសមរម្យបាទនេះគឺជាអេគុយនាំផ្លូវ ហើយនេះគឺជាខ្សែអូយ៉ូពុកម៉ែបងប្អូនបានមើលឃើញហើយខ្សែអូយ៉ូដែលយើងបានប្រើប្រាស់ជាមួយនឹងអេគុយដើម្បីតបភ្ជាប់ជាមួយនឹងអំភ្លីទាំងអស់នេះគឺជាទិដ្ឋភាពខ្លះៗហើយនឹងចំណុចមួយចំនួនដែលយើងបានរៀបចំជូនអតិថិជនសម្រាប់ផ្ទះដែលមានទំហំ1000ការ៉េ បាទពុកម៉ែបងប្អូនទាំងអស់គ្នាអំបីមិញពុកម៉ែបងប្អូនបានចូលទៅមើលឃើញនៅផ្ទះទេជាកម្មដែលរៀបចំដោយសុជីវកម្មខ្មែរហើយអញ្ចឹងខ្ញុំជឿជាក់ថាពុកម៉ែបងប្អូនពិតជាយល់កាន់ច្បាស់អំពីផ្ទះដែលរៀបចំដោយសុជីវកម្មខ្មែរបាទដូចជាពាក្យចាស់ខ្មែរយើងតែងតែនិយាយថារបស់ណាតម្លៃនឹងបាទអរគុណច្រើនបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាមានចំណាប់អារម្មណ៍ចង់វិនិយោគនៅលើផ្ទះទេជាកម្មអាចទំនាក់ទំនងមកខាងសុជីវ
មកក្នុងเพจរបស់សុជាតិវិជ្ជាកម្មផ្នែកផ្ទាល់ក៏បានដែរបាទសូមអរគុណសូជាវិជ្ជា